ទៅផ្ទះយើងវិញអូកូនយំរកឯងរកយំ ណែទៅផ្ទះវិញណាកូនយំអត់ចេះលងកូនទេ ហើយទៅចឹងចុះប៉ាគេដេញបិច័ន្ទត្រៀមមកវិញហើយគិតអាម៉េចខ្ញុំនឹកប្រពន្ធខ្ញុំយាយ ហើយជួយឲ្យនឹងបាយទឹកនេះរាល់ថ្ងៃហ្មងបាយវាឲ្យតកមិនកោយាយដល់ងាប់ហ្មង ហតដកជប៉ុនឡាគីទើបមកដល់ថ្មីហតដកជប៉ុនឡាគីរាងខ្លីតែក្លឹមឆ្ងាញ់ហើយធំទៀតហតដកជប៉ុនឡាគីមានពីររសជាតិរសជាតិពោតមានលាយគ្រាប់ពោតក្រហមរសជាតិហតផតមានក្លិនឈ្ងុយស៊ុបហតផត ហើយចុះនាងណាគេ ខ្ញុំបុគ្គលិកថ្មី ហើយណាគេហៅមក ហៀឆៃនាំមកញ៉ាំមីអីដែរមែនមីងអើយងាប់បាយចន្ទ្រា ក៏ទៅអាពីអានេះអត់អាមុកធ្វើការរួចពីដៃមែនណាធ្វើការអត់ស្អាតហេគិតអីអាមុកខ្ញុំពុំគិតថាយប់មិញពុតមកបើឯងមើលហឹមហើយចុះពុតឯងមកតអីខ្ញុំអត់ដឹងដែរបងប្រហែលជានាងនឹកកូនដឹងពេលខ្ញុំភ្ញាក់តន់នាងរត់ឡើងម៉ូតូទៅបាត់ហ៎បើចឹងបានន័យថាប្រពន្ធឯងមានធ្វើការណាឆ្ងាយឯងបើមកជិះម៉ូតូចឹងហ៎បាទបងបែរជាអញ្ចឹងហើយអាឡូចេះចាំបងដឹកឯងទៅដើររហើយនៅពុតឯងធ្វើការអីអត់ខ្ញុំអត់ដឹងផងបងបើចឹងមកជិះម៉ូតូដើររមួយអញគីឡូឃើញដូចមិនបែកអីបងបែកទៅរំខានគេឯងចេះគិតចឹងចុះប៉ាប្រពន្ធឯងកាន់តែជ្រុលហើយគិតមិនហ៎ឯងចេះតាមរហៅគេមកគីឡូគេមកវិញឯងនឹងអង្គុយបាក់ចិត្តដល់ណាទៀតមក អាឡូបងឆាយហើយបែងយកមីណាមកធ្វើការសំដីឆ្លើយអត់ណយទៀនទៀត អូអត់ទៅប្រកាន់ក្មេងទៅស្អីបងឃើញអាកូនហ្នឹងវាល្បីតាម TikTok ហើយបងហៅមកធ្វើ BA យើងផងចឹងណារឿងហ្នឹងតែប៉ុណ្្នឹងទេអូន យកវាមកធ្វើជា BA ឬក៏យកវាធ្វើជាស្រីស្នេហ៍ អត់ទៅគិតអីដល់ណាអត់អីទៀតបងដល់ហើយ ចាចាយ ប្រាប់ចែឲ្យត្រង់មើលមីនឹងស្រីអាឆាយមែន ណែគេឲ្យ100 អរគុណហៀ ហើយជួយមើលចន្ទ្រារបស់ហៀផង ខ្ញុំអត់ដឹងដែរចាយ នាងឯងប្រាប់ឲ្យត្រង់មើលអាឆាយឲ្យលុយបំបិតមាត់មែន អឺថ្ងៃមុនគាត់ឲ្យខ្ញុំ100គាត់អត់ឲ្យខ្ញុំនិយាយប្រាប់ណាគេហង ឥឡូវយើងឲ្យនាងឯង200ប្រាប់យើងឲ្យត្រង់បើចង់ធ្វើការនៅកន្លែងហ្នឹងទៀត គាត់ស្រីឆាយអូហេឆាយហេឆាយ ប្រយ័ត្នទៀតបងស្រីហៀមកបាទ ស្រី ឆាយ អូនឯងគិតច្រើនម៉េះ អូនសួរនឹងម៉ែវហើយថាមីនឹងស្រីបងឯង តែជឿអីនឹងម៉ែវនេះភ័យភ័យតែសួរអីឆ្លើយហ្នឹងទេ ចុះនាងហ្នឹងចុះ BA បងបងស្រឡាញ់តែប្រពន្ធបងមួយទេមកតែធ្វើឲ្យក្មេងតូច ចំបងស្រីស្អីដូចប្រពន្ធអញ្ចឹង ប្រពន្ធបងឯហ្នឹងស្អាតហ្មងថតបានទេនេះ ងាប់អីហេឆាយសំបីបន្ទប់កូនចៅក៏អត់លើកលែងដែរម៉ែវមកនេះមើលម៉ែវចាយហ្នឹងប្រពន្ធហេឆាយមែនមិនឯងដឹងសួរថាប្រពន្ធហេឆាយមែនអត់អឺតែឯងគុំប្រាប់គាត់ថាយើងប្រាប់ឯងណាតែហេឆាយប្រាប់ខ្ញុំថាគាត់តមានប្រពន្ធណាយើងណាហេឆាយបោកឡើង2ឆ្នាំមកមិនដឹងថាគាត់មានប្រពន្ធបានន័យថាមិនមែនតែយើងមួយទេហែងដែរតែហែងគុំប្រាប់ហេឆាយណា អូន មីម្សិលមិញតលុកតលុនគួរចង់ញ៉ាំដល់ហើយ ចាហៀចឹងហៀយកមីដដែលមែន មានដែរគិតថាចង់បដូរការងារពីអ្នករត់តុកមកធ្វើជាលេខារបស់ហៀនេះប្រាក់ខែហៀឲ្យរាប់ពាន់ឯងចង់បានអីបានហ្នឹងឯដេកសខុនដូទៀត អូយញាក់សាច់ហៀ អនឯងទៅមុនណាបងនៅប្រជុំបុគ្គលិកតិចកុំឲ្យញ៉ៃញ៉ៃ អញ្ចឹងយកដូចម្សិលមិញណាហៀ បាទ កុំប៉ះខ្ញុំ អាម៉ែវមកនេះ ហៀឆៃដឹកដែរអាម៉ែវជោគទុកធ្វើអីហ្នឹងអូយអញសំលេងស្អីហ្នឹងហៀខ្ញុំសុំតោហៀថ្ងៃក្រោយខ្ញុំឈប់និយាយចឹងទៀតហើយ ឈប់ហ៎តែប្រាប់ចន្ទ្រាវិញតែនិយាយកុហកនេះលឺ ចាហៀនិយាយស្អីងល់ងល់ស្ដាប់មិនបាន អូនគិតលុយ បើអស់អីហើយខ្ញុំទៅវិញណាហៀ តណានេះហៀឲ្យធីប100 អរគុណហៀ កិនច្បាស់បើចង់ផ្លាស់ប្ដូរជីវភាពកុំភ្លេច100ហៀ ចា ចន្ទ្រា ហៀឯងមានប្រពន្ធហើយមិនក៏កុហកខ្ញុំ ណាគេប្រាប់ចន្ទ្រាអាម៉ែវមែនសួរម៉ែវម្ដងទៀតមើល តាមពិតខ្ញុំនិយាយលេងឯងគាត់ជាបងស្រីរបស់ហៀឆាយ មិនជឿហៀនៅហើយលៀបស្នេហ៍ទៀតហ៎ លៀបរងថ្ងៃហ្នឹង ហេវមក ទៅទៀតហើយហៀឆាយមកផ្លាត់3ហៀប្រកាសអីថាមិនប្រពន្ធ គាត់ជាបងធរហៀណែថែមស្នេហ៍ទៀតលៀបឲ្យរោរៀលធំក្លិនហើយហេវមកហេវអាមូឡានឬឡានហ្នឹងមែនតាបងឡានឡានឡានហ្នឹងឬមួយគេមកស៊ីមីតោះចូលស៊ីមីសើមើលសិនណាបងអត់ឃើញផងបងបើអត់ឃើញបានន័យថាគេនៅហ្នឹងឯងអត់ឆ្លាតសោះ បងញ៉ាំមីអីដែរ អូនឡានហ្នឹងឡានរបស់ភ្ញៀវក៏របស់ម្ចាស់ហាង ឡានហៀឆាយគាត់ម្ចាស់ហាងហ្នឹង ឯងឃើញទេអាមកអញថានៅឆ្ងាយទេអូនមិនឃើញចន្ទ្រាហ្នឹងអត់ ចន្ទ្រា ថ្ងៃក្រោយជឿតាហៀបានទេចន្ទ្រា បងមក សតអាឆាយអាថោកទៀត បងមកហេហានេះមកទៅអីហេមិនដឹងថាខ្ញុំនៅហ្នឹង ឯងសាប៉ាយម្ដាយមើលនេះកាមេរ៉ាអូក្បាយចូលប៉ុលហ្នឹងណាឯងជួយឯងឈរទៅឯងចូលវាយហ៎ឯងវាអ្នកដតីវាយទៅវាខុសចន្ទ្រា ហេមកទៅអីឆាប់ទៅផ្ទះវិញណា ចន្ទ្រាទៅផ្ទះយើងវិញអូកូនយំរកឯងរកយំ ណែទៅផ្ទះវិញណាកូនយំអត់ចេះលងកូនទេ អូនទៅផ្ទះយើងវិញបងព្រមលើកលែងទោសឯងគ្រប់យ៉ាងបងឈប់តាក់ទងប្រពន្ធខ្ញុំមកបងខ្ញុំសុំវល់អើយចុះឯងទៅវល់ទៅធ្វើអីអញវាយឯងវិញឥឡូវចន្ទ្រា បើពួកវាមកញ៉ៃញ៉ៃទៀតណាហៀឲ្យណៃទៅវិញណា ហៀបងឆាប់នំគ្នាទៅវិញណាកុំមកញ៉ៃញ៉ៃឡើយខ្ញុំធ្វើការទៀតទៅ តោះបងទៅវិញ អីនេះមកដល់ឈ្មោះមែនអានេះ មានប្តីចេះធ្វើចឹងតរួចអូនសុំទោសណាហៀ កុំទៅអស់កម្លាំងកុំអីទៀតនេះឃើញមកហើយហែវមកហូបបាយកូនស្លខឆ្ងាញ់ណាស់យាយសាបាយយាយ យាយបាយហើយហើយតាំងម៉ោង5ហ៎ អូយាយបាយហើយអីតោះបាយចាំងហូបកូន អាដាហ៊ានស៊ីគីឡូវាដាក់ថ្នាំពុលមិនងាប់អាច អូខ្ញុំនឹកម៉ែអូ ទេតាអូប្រាប់រឿងមួយយប់មិញអូជួបម៉ែកូនឯងនៅកន្លែងធ្វើការហើយម៉ែថាឲ្យទីឯងហ្នឹងហូបបាយច្រើនច្រើនប្រយ័ត្នតែម៉ែមកវិញឃើញកូនឯងស្គមយ៉ាត់ម៉ែជប់ស្រឡាញ់ណា អូអូអីយាយមែនទេ អឺបើអញ្ចឹងកូនឯងហូបបាយឲ្យច្រើនណា អាឡូ អាឡូយាយមិនមកមកញ៉ៃញ៉ៃដល់ឡើយខ្ញុំធ្វើការ អេអាដឹងទេឯងដល់ផ្ទះអាដឹងទេអាដឹងវាតោពីកាលទេ អូយាយមានរឿងអីណា ហូបបាយកូនយាយឯងមើលរឿងអីយាយ អាមកឯងតយាយយាយអីកន្លែងចន្ទធាធ្វើការហ្នឹង ខ្ញុំទៅជួបប្រពន្ធខ្ញុំយាយ ហើយតចឹងចុះប៉ាគេដេញពីចន្ទធាមកវិញហើយគិតអាម៉េច ខ្ញុំនឹកប្រពន្ធខ្ញុំយាយបើគេដេញឲ្យគាត់មកវិញមកយាយ ហើយឈួតមែនអាមកហើយចោលប្រពន្ធឲ្យអត់ការងារឯងចោលនៅផ្ទះជុំគ្នាស៊ីអាចមែន យាយយាយចង់ឲ្យម៉ែខ្ញុំមកឲ្យចោះ ម៉ែចៅឯងកំពុងរលុយហាមអាអូនេះក៏បៃតអាយាយអាយាយ យាយយាយអត់នឹកចៅយាយគ្នាជុំរកម៉ែរហូតហើយយើងរាល់ថ្ងៃមិនអត់ពេកណាយាយខ្ញុំខំប្រឹងរកលុយតើយាយ ហើយចុះហើយផ្សារដៃមួយខែមួយខែសល់ប្រហែល យាយទោះជាខ្ញុំមិនសល់ច្រើនក៏ខ្ញុំមិនឲ្យប្រពន្ធកូនខ្ញុំពិបាកដែរយាយ សល់ប្រហែលណា អូអីបានយាយស្អប់អូឯងម៉ែ យាយបានស្អប់ឲ្យទេកូនខុសមកពីអូដែរតើយាយញ៉ៃកន្លែងម៉ែធ្វើការតោះហូបបាយកូន ខ្ញុំអត់នឹកអូឯងអូ បាយអត់អូទេកូនអូខ្លាំងសឹងអីណាអូមិនអីណាតោះបាយទៀតអោ ហើយចុះអានឹងបាយទឹកនេះរាល់ថ្ងៃហ្មងបាយវាឯងតោះបាយកោនិយាយដល់ងាប់ហ្មង ល្ងាចមិញណាឯងសឹងហក់ធ្លាក់អាម៉ូតនោះមកជើងហ្មងអាម៉ូតនោះវាមកពេក ហើយគាត់មកមិនពេក អាសហែប្រពន្ធវានៅក្នុងមុខហ្នឹងឯងមិនព្រមម៉ាត់ម៉ាត់ដែរអុកគូតញ៉ៃទៅអត់វាទៅមកគេ អីហើយមកអត់មកធ្លាក់ដែរ ស្អែកឈប់អាណាមកធ្វើការឯងគ្មានកូនជើងណាកំសាកចឹងទេអា ហើយចុះបងមកមិនក៏ដណ្ដើមជុកចឹងហូ អាឈួតឯងស៊ីមីយើងធ្វើបីបានឆ្ងាញ់ ហើយធ្វើមិនបានឆ្ងាញ់ពេក នេះឯងសាដាក់ហត់ដងមើលបូមមិនឆ្ងាញ់ប្លែក វ៉ាវឆ្ងាញ់ប្លែកមកមក អឺរត់ថាមីដាក់មួយហត់ដងឆ្ងាញ់ចឹងឯងមីហត់ដងជប៉ុនឡាក់គីហ្នឹងឯងស៊ីលេងក៏ឆ្ងាញ់ដែរអឺហត់ដងជប៉ុនឡាក់គីរសជាតិហត់ផលរសជាតិឆ្ងាញ់ហ្នឹងមេបើរសជាតិត្រីហល់នេះក៏ឆ្ងាញ់ដែរមេចំណែកហត់ដងជប៉ុនឡាក់គីរសជាតិពោតនេះក៏ឆ្ងាញ់ដែរ ចូលតែដឹងសោះហ្មងពេថាដើមមួយមីចឹងឆ្ងាញ់ណាសំខាន់រសជាតិឆ្ងាញ់ប្លែកផង ហត់ដកជប៉ុនឡាគីរៀងខ្លីតែខ្លឹមធំហើយឆ្ងាញ់ទៀតហត់ដកជប៉ុនឡាគីធានាថារសជាតិឆ្ងាញ់ប្លែកពិសេសមានជាតិសាច់ច្រើនជាង85%និងមានប្រូតេអ៊ីនខ្ពស់ហត់ដកជប៉ុនឡាគីគឺជាអាហារសម្រន់ដែលមិនអាចខ្វះបានញ៉ាំលេងក៏ឆ្ងាញ់ញ៉ាំជាមួយបាយដាក់ជាមួយមីឬដាក់ជាមួយស៊ុបកាន់តែជាតិ ហើយបើដើមនោះប្រហែលពេ មួយដើមតែ500រៀលឯងសំខាន់ញ៉ាំបែបណាក៏ឆ្ងាញ់ដែរចង់ថារូបជាតិពោតនេះមានគ្រាប់ពោតក្នុងពិតពិតហ្មងពេតើយុគ9កាលចប់ចប់ឆ្នាំ4000ហេតុអីបានកំងថេសមុទ្រគេដាក់ត្រីត្រោតឲ្យបានត្រីត្រោតស៊ីសំណាងហើយកុំឲ្យគេដាក់ត្រីក្រាញ់ឲ្យផង ពិតជាមានន័យណាស់ពិតជាមានន័យណាស់ប្រហែលឆ្នាំមកនេះគេបោកខ្ញុំឲ្យស៊ីត្រីត្រោតប្លឹងឆ្អែតហើយ ហេតុអីបើមនុស្សចូលចិត្តគិតខ្លីសម្រាប់ខ្លួនចឹងបានគេថាផ្លូវចិត្តគឺសំខាន់តែផ្លូវអូនសំខាន់ជាង ពូឯចុះគោភាសាបែងទៅណា រត់តាមប្រុស គេខ្ញុំទៅសិនឯពូតោះរត់តាមប្រុសអញ្ចឹងបានជុំមិនឡើងទៅលួចខ្សែកអត់ឃើញហើយទៅមើលកូនឯងស៊ីបាយទឹកភ្នែកលហេមលហាម ជីវិតមានសើចមានយំទើបសប្បាយ ហើយជួយការពន្ធនា ទៅដេក ញឹងហូសស្រាំងហាលក្តៅហាលភ្លៀងចិននាងធ្លាប់អាណិតដី មិនដឹងមកស្អាតអត់ ស្អាតតែនេះកុំស្លៀកខ្លីៗពេក ហើយបងឯងនៅបុរាណដល់ណាទៀតខ្លីស្អីប៉ុណ្ណឹងស្អាតសឹងអី អត់អីអូនបើអនឯងចូលចិត្តស្លៀកអត់ អូនផ្ដើមប្រែចិត្តលួចមានអ្នកថ្មីចរណៃលេខអូនមិន ចន្ទ្រាអូនបងនឹកអូនណាស់វិលវិញមកអូនមកអត់អន់អត់ឯងគ្រប់យ៉ាងបងចង់ឲ្យគ្រួសារយើងជួបជុំគ្នា ដូចបងមិនមានអ្វីល្អដូចគេតែមិនខ្លាចទេ ចាត្រាទៅផ្ទះយើងវិញអូនកូនយំរកអនឯងរាល់យំ ឆឹមនឹងគ្នាទៅវិញណាកុំមកញ៉ៃញ៉ៃឡើយខ្ញុំធ្វើការទៀត បងមកតែបងមិនល្ងងឆោមលងដេចធ្វើយ៉ាងនេះ អាបងអើយអាបងកុំអាបងគេសុំបងអាបងកុំអីអាបងអើយបងកុំអីអីសុំបងអាបងគេដឹកខុសអើយអាបងអាយយល់សពតាជីដូនជីតាអើយសូមកុំឲ្យខ្ញុំយល់សពគេអាបងឡើងមកច្បែកកខ្ញុំទៀតអី